បាទសុស្ដីប្រិយមិត្តថ្ងៃនេះយើងមកទម្លាយអំពីព្រឹត្តិការណ៍នៃសង្គ្រាមរុស្ស៊ីអ៊ុយក្រែនព្រិយមិត្តបានឃើញហើយព្រឹត្តិការណ៍ឬក៏ស្ថានភាពនៃសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែនយើងឃើញថាមើលទៅលើរូបភាពខាងក្រៅយើងឃើញដំបូងឡើយគឺរុស្ស៊ីមានរៀបចំគម្រោងដើម្បីវាយប្រទេសអ៊ុយក្រែនអ្នកខ្លះថាប្រើប្រាស់តែ72ម៉ោងដើម្បីកដោបយកប្រទេសអ៊ុយក្រែនទៅមូលហើយអឺស្រាប់តែមួយរយៈក្រោយមកក៏មាន ក so so ាលវៃរុស្សីមិនត្រឹមតែកដោបមិនបាននោះទេគឺបែរជាបាក់តបរត់ទៅនៅជើងព្រំដែនច្បាមយកតែខេតនៅភៀកមួយចំនួននៅចំនួន4ប៉ុន្តែมันពេញលេងនោះទេហើយក៏ហាក់ដូចជាมันមានលទ្ធភាពនៅក្នុងការវៃប្រិមត្តឥឡូវនេះយើងទទួលបាននៅរបាយការណ៍សម្ងាត់ដែលជាឯកសាររបស់ចារកម្មនៃប្រទេសអង់គ្លេសក៏ដូចជាការទម្លាយចਿੰញពីចារកម្មនៃប្រទេសរុស្សី គឺវិញឃើញនៅខាងក្នុងនេះមិនមែនជាការដែលវាយធម្មតាធម្មតាឬក៏ចាញ់នៅក្នុងសន្ទ្រាមមួយដែលអឺបៃតามសមាជិកគូនោះទេនៅក្នុងសន្ទ្រាមមួយៗគេអឺបញ្ហាចារកម្មគឺជារឿងសំខាន់បំផុតដើម្បីក្តាប់អំពីស្ថានភាពរបស់គូស្រត្រូវរវាងគ្នានឹងគ្នាมันខុសអំពីអ្វីដែលលោកណាប៉ូឡេអុងដែលជាមេតបដល់អអស់ចាររបស់ប្រទេសបារាំងនៅក្នុងសម័យកាលពីដើមមកគឺគាត់ កម្រောនឹងចាញ់សង្គ្រាមណាស់ដោយសារអីដោយសារតែគាត់មានទ្រឹស្ដីមួយថាស្គាល់ខ្លួនឯងហើយនឹងស្គាល់សត្រូវបាយ100ដងឈ្នះតែ100ដងនេះគឺជារូបមន្តមួយដែលសំខាន់ដែរនៅក្នុងបណ្ដាប្រទេសជឿនលឿនសំខាន់សំខាន់ដែលគេប្រាវប្រាស់យុទ្ធសាស្ត្រសង្គ្រាមអពពាន់ជាមួយនឹងផ្នែកចារកម្មបានដឹងអំពីបញ្ហាស្ថានភាពផែនការរបស់គូសត្រូវរៀងៗខ្លួនដែលຫຼາຍតកតងទៅនឹងសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែននេះការវាយ អររុស៊ីមិនអាចចូលបានមិនមែនជារឿងមួយដែលអាចមានផែនការល្អពីប្រទេសអ៊ុយក្រែននោះទេហើយការវាយច្រាមប្រទេសរុស៊ីទៅឡប់ទៅវិញក៏មិនមែនជារឿងមួយដែលចៃដននោះដែរនេះគឺ subset តែត្រូវបានក្រុមចារកម្មនៃសម្ព័ន្ធអនុមត់នៃប្រទេសអ៊ុយក្រែនបានច្បាមយកបេះដូងនៃលោកវ្លាឌីមៀពូទីនបោកហើយកកាយមើលជាមុនរួចទៅហើយថាតើលោកពូទីនបានធ្វើអ្វីនៅក្នុងសង្គ្រាមមួយនេះហើយបើប្រះ នៅអ្វីដែលគេហៅថាសង្គ្រាមផ្នែកបន្តោនេះអឺក្នុងគោលបំណងចង់រៀបចំផែនការកំតិតអ៊ុយក្រែនដោយរបៀបណាខ្លះហើយមានវគ្គមានស្នើយ៉ាងណាខ្លះនៅក្នុងបញ្ហានេះនេះគឺ subset ជាបញ្ហាមួយដែលត្រូវបានលាតត្រដាងក្រោយពេលដែលមានការវាយច្រានឲ្យกองតោករុស្ស៊ីបាក់តបរួចមកហើយហើយឯកសារសំណាក់នេះត្រូវបានទម្លាយចេញ មកខាងក្រៅគឺដោយសារតើការបែកធ្លាយព័ត៌មានមួយបានឲ្យដឹងថាលោកពូទីននេះបានចុះហត្ថលេខាឬក៏សញ្ញាជាមួយនឹងកងទ័ពរុស្ស៊ីដើម្បីធ្វើយ៉ាងណាសម្រាប់មេដឹកនាំអ៊ុយក្រែនឲ្យអស់ជាពិសេសគឺមេដឹកនាំកបុលកបុលដែលនៅក្នុងនោះមានតាំងប្រធានាធិបតីលោកហ្សេលេនស្គីផងដែរហើយសង្រ្គាមមួយនេះគឺលុកលុយទឹកដីអ៊ុយក្រែនក្នុងអំឡុងពេលតែ10ថ្ងៃទេដូចនេះប្រិយមិត្តមិនមែនដោយអ្វីដែលយើងគិតថា72ម៉ោងនោះទេនេះគឺជាអ្វីដែលជាបណ្ដាចារកម្មរបស់អង់គ្លេស បណ្ដាញចារកម្មរបស់អង់គ្លេសមួយនេះមានឈ្មោះហៅថា Royal United Speech Institute for Defence and Security Study ហៅកាត់ថា RASSI <laughs> បានឲ្យដឹងថានៅក្នុងដំណាក់កាលដបងនៃការចាប់ផ្ដើមសង្គ្រាមរបស់លោកពូទីននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022នោះគឺលោកពូទីនបានចុះហត្ថលេខាឬក៏សញ្ញាដើម្បីដាក់ទៅលើផែនការមួយដោយរុញកងទ័ពរុស្ស៊ីប្រមាណជា25ម៉ឺននាក់ដើម្បីបើកប្រតិបត្តិការវាយលុកចូលទាំង គ ca... ្រប់ទៅលើផ teaching... ្ន ah. ែកទាំងអស់ទាំងជើងគោទាំងជើងទឹកអសម្ពុទទាំងជើងគោទាំងកងទ័ពរុស្ស៊ីទាំងរថពាសដែកកាភ្លើងធំហើយថែមទាំងថែមទាំងប្រើនឹងមីស៊ីលនិងទ័ពអាកាសនេះគឺជាអ្វីដែលកងទ័ពរុស្ស៊ីតែងតែប្រើនៅក្នុងក្រុបសង្គ្រាមដែលរុស្ស៊ីបានធ្វើឡើងហើយប្រើនៅក្នុងផែនការតែ10ថ្ងៃប៉ុណ្ណោះវៃក្បោបឲ្យបានហើយជាមួយគ្នាដែរគឺចារកម្មរបស់ប្រទេសអង់គ្លេសនេះគឺបានឲ្យដឹងថានៅក្នុងអំឡុងពេលនោះ លោកបញ្ជាឲ្យកងតពររាស៊ីដែរជាក្រមអត្តឃាតឬក៏ក្រមជើងឯខាងបាញ់ស៊ីបឲ្យចូលទៅដល់រដ្ឋនីគីវហើយចាប់ឲ្យបានមេដឹកនាំអ៊ុយក្រែនត្រូវតែបាញ់សម្លាប់មេដឹកនាំកពូលកពូលរបស់អ៊ុយក្រែនទាំងអស់នៅក្នុងកន្លែងដែលក្នុងនោះមានទាំងលោកប្រធានប្រដ័យ Zelensky ផងដែរបណ្ដាញចារកម្មរាស៊ីនេះគឺជារបស់ចក្រភពអង់គ្លេសបាននិយាយថាការចាប់បានឯកសាររបស់ទីក្រុងមូស្គូនេះគឺបានធ្លាយចេញពីមន្ត្រីជាន់ខ្ពស់របស់ មន្ត្រីចារកម្មរបស់រុស្ស៊ីនៅក្នុងទីក្រុងមូស្គូតែម្ដងដែលគាត់បានជួយទម្លាយឲ្យដឹងអំពីផែនការរបស់លោក Vladimir Putin នេះដែលនៅពេលនោះគេឃើញមានការចុះហត្ថលេខារបស់លោក Putin ដែលបញ្ជាទៅកាន់កងទ័ពទាំងមូលឲ្យលុកលុយកាន់កាប់ទឹកដីអ៊ុយក្រែនឲ្យបាននៅក្នុងអំឡុងតែ10ខែប៉ុណ្ណោះហើយពេលនោះគឺត្រូវចាប់ខ្លួនមេដឹកនាំកពុលកពុលនិងបាញ់សម្លាប់មេដឹកនាំកពុលកពុលរបស់រដ្ឋាភិបាលលោក Zelensky ផងដែលនៅក្នុងនោះ គេនឹងអាចរොបទាំងសមាជិកបកកណ្ដាលអំណាចរបស់លោកសេឡេនស្គីដើម្បីកដោបយកទឹកដីអ៊ុយក្រែនឲ្យបាននៅក្នុងឧបសម្ព័ន្ធរុស្ស៊ីគឺនៅត្រឹមដំណាច់ខែសីហាឆ្នាំ2022នេះដូច្នេះហើយនេះគឺជាផែនការដែលប្រិយមិត្តត្រូវត្រូវបានទទួលនៅឯកសារមួយដែលជាចារកម្មរបស់ប្រទេសអង់គ្លេសគឺផែនការគាត់គាត់វាយកំតិចអ៊ុយក្រែននេះក្នុងរយៈពេល10ថ្ងៃ ហើយកដោបឲ្យបានហើយធ្វើការរៀបរយឲ្យចាប់សពគ្រប់ដើម្បីយកអ៊ុយក្រែនទៅមូលនិងកំចាត់ចោលនៅមេដឹកនាំកពូលកពូលរបស់លោកសេឡេនស្គីរួមទាំងលោកសេឡេនស្គីនិងគ្រួសារលោកសេឡេនស្គីផងគឺនៅក្នុងឲ្យចាប់សពគ្រប់នៅខែសីហាឆ្នាំ2022ឯកសារដែលបែកធ្លាយឲ្យត្រូវស្រង់ចុះបានដោយរស៊ីឬក៏ចារកម្មរបស់អង់គ្លេសនោះគឺនៅពេលនោះ ស្ថានភាពសង្គ្រាមដែលទាកមកដល់នោះហើយគឺជាក្រុមដែលពួកប្រចាំប្រទេសសង្ស័យថារុស្ស៊ីមានផែនការទម្លាក់រដ្ឋភិបាលលោកសេឡេនស្គីជាជាងយកទឹកដីភៀកខាងការរបស់អ៊ុយក្រែនដោយបច្ចុប្បន្ននេះគឺសហរដ្ឋអាមេរិកអង់គ្លេសក៏បានបញ្ញត្តិបញ្ជូនសម្ភារៈយោធាជាបន្តបន្ទាប់ទាំងឡាយណាដែលទៅទប់ស្កាត់ចលនារបស់กองทัพរុស្ស៊ីដូចជាការបញ្ជូនប្រព័ន្ធមីស៊ីលធុនស្រាលស្ပីយ៍ទៅលើស្មាដើម្បីបាញ់គំទេចរថក្រោះរថពាសដែកនិងបាញ់គំទេចយន្តហោះចម្បាំងរបស់រុស្ស៊ីហើយក្លៀមភ្លើមនោះអង់គ្លេសអាមេរិក មុនសង្រ្គាមធ្លាក់មកដល់ប្រហែលជា2សប្តាហ៍គឺអាវុធទាំងនោះហើយបានទៅដល់ទឹកដីរបស់អ៊ុយក្រែនព្រ្លៀមៗតែម្ដងនៅពេលនោះហើយដែលអាមេរិកបានបញ្ជូនចារកម្មរបស់ខ្លួនចូលទៅអ៊ុយក្រែនដើម្បីស៊ើបការណ៍ថាតាស្ថានភាពនៅរដ្ឋាភិបាលអាចជួបអាចជួយតុបតលទៅនឹងกองទ័ពអ៊ុយក្រែនបានកម្រិតណាហើយចាប់យកប្រភពសម្ងាត់ទាំងអស់ចេញពីសមរភូមិនិងភៀគីនៃប្រទេសរុស្ស៊ីមានអ្នកថាប្រមូលទាំងអស់រាល់ព័ត៌មានសម្ងាត់ព័ត៌មានចារកម្មផ្នែកយោធា ប្រមូលទាំងនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនហើយប្រមូលចេញពីទឹកដីនៃប្រទេសរុស្ស៊ីផងដែរដើម្បីធ្វើយ៉ាងណារៀបចំផែនការទប់ទល់ទៅនឹងសង្រ្គាមដែលវាយរបៀបផ្នែកផ្នែកបន្តូរបស់រុស្ស៊ីនេះហើយទីបញ្ផុតអាវុធរបស់สหរដ្ឋអាមេរិកនិងអង់គ្លេសផ្ដើមមុខមុនគេដើម្បីទប់ស្កាត់ចលនារបស់กองទ័ពរុស្ស៊ីមិនឲ្យចូលទៅដល់រដ្ឋធានីគៀវបាននោះទេគឺនៅត្រឹមតែ60គីឡូពីទីក្រុងនេះហើយក៏ទប់ ក្រាញឲ្យជាប់នៅក្នុងអណ្ដងពេលនោះទោះបីជានៅក្នុងនោះទីបំផុតកងទ័ពរបស់រុស្ស៊ីក៏បានបាត់បង់នៅស្ដៀងបាត់បង់នៅសម្ពារៈយោធាទាំងអស់នៅលើសមរភូមិហើយជំរុញឲ្យមានការចរចាជាមួយនឹងកងទ័ពអ៊ុយក្រែនហើយនៅទីបំផុតមជុបាយដែលដកកងទ័ពរបស់ខ្លួនចេញពីក្រុងគៀវនៅខាងជើងនៅទីក្រុងគៀវនោះនៅថ្ងៃទី14ខែមិថុនាដែលអ្នកជំនាញផ្នែកយោធាបានហៅថាជាក្បាក់តបរបស់កងទ័ពរុស្ស៊ីលើកដំបូងរបស់មហាអំណាចមួយនេះគឺ ក្នុងក្រមភ្នាក់ងារសងាត់រាស៊ីរបស់អង់គ្លេសនេះបាននិយាយថានៅពេលដែលរុស្ស៊ីលើកតបឆ្លៀតពៀននោះគឺលោកពូទីនជាអ្នកបញ្ជាទៅការកងទ័ពទាំងអស់របស់លោកនិងទៅកាន់រដ្ឋមន្ត្រីក្រសួងការពារជាតិឲ្យត្រៀមលក្ខណៈនៃការធ្វើសង្គ្រាមនេះគឺឲ្យលื่อนដូចផ្នែកបន្ទ ُول បៃឲ្យបាន10ថ្ងៃគឺបោះសំអាតប្រទេសអ៊ុយក្រែនឲ្យបានហើយច្បាមឬក៏កដោបយកទីតាំងសំខាន់សម្ភាររបស់ប្រទេសអ៊ុយក្រែនឲ្យបានទាំងអស់ដោយជាស្ថានីយ៍ប្រេង ឬក៏រោងចក្រប្រើអាវុធរោងចក្រប្រើថាមពលនុយក្លេអ៊ែដូចជារោងចក្រអតិសុនីដើរដោយថាមពលនុយក្លេអ៊ែនេះគឺទាំងពលលៀនយន្តហោះទាំងកន្លែងប្រព័ន្ធកាភ្លើងធំទាំងទីតាំងយោធាឬក៏ឃ្លាំងអាវុធដែលជារបស់ប្រទេសអ៊ុយក្រែនហ្នឹងគឺត្រូវធ្វើយ៉ាងណាໄວឲ្យរៀបរយនៅក្នុងរយៈពេល10ថ្ងៃតែប៉ុណ្ណោះហើយនៅពេលដែលចូលទៅដល់រដ្ឋាភិបាលវិញគឺត្រូវទៅតាមចាប់ខ្លួនមេដឹកនាំកពូលកពូលរបស់បកកណ្ដាលអំណាចរបស់លោកសេឡែនស្គីនេះ ហើយគឺលោកសេលេនស្គីនេះគឺនឹងគ្រួសាររបស់លោកក៏ជាមុខសញ្ញាសំខាន់នឹងខ្ពស់ជាងគេបំផុតដែលក្រមអត្តឃាតរបស់ទីក្រុងមូស្គូនេះបានរៀបចំផែនការដើម្បីកំតិចនឹងបាញ់សម្លាប់ចោលទាំងគ្រួសាររបស់លោកនេះបើយោងទៅតាមការលើកឡើងរបស់ចារកម្មរបស់ប្រទេសអង់គ្លេសហៅកាត់ថារ៉ាស៊ីគឺមានតិចជាង3ដងនោះទេដែលលោកសេលេនស្គីត្រូវបានក្រមអត្តឃាតតាមធ្វើឃាតដោយក្រុមភ្នាក់ងារសងាត់របស់ទីក្រុងមូស្គូ ប៉ុន្តែត្រូវបានអង្គរៈនិកងទួបរបស់ប្រទេសអ៊ុយក្រែនបានវាយកំតិចនៅមនុស្សចម្លាយទាំងអស់ដែលអឺมันច្បាស់ដែលជាមុខសញ្ញាមួយដែលគេមិនស្គាល់គឺលោកវ្លាឌីមៀពូទីនជាអ្នកនៅពីក្រោយនៃរឿងទាំងអស់នេះបញ្ជាក់ឲ្យធ្វើឃាតប្រធានតេប្រដីលោកសេឡេនស្គីចាប់តាំងពីពេលនោះមកលោកសេឡេនស្គីបានបង្កើនៅអង្គរៈការពារខ្លួនរបស់លោកឲ្យណែនបំផុតហើយឲ្យច្រើនតាមតែអាចធ្វើទៅបានដោយมันមានការធ្វើប្រហែនោះទេ ហើយជាមួយនឹងការជួយជ្រោមជ្រែងខ្លះពីការផ្ដល់ព័ត៌មានចារកម្មរបស់សហរដ្ឋអាមេរិកអង់គ្លេសនេះគឺគេបានដឹងថាអ៊ុយក្រែនកំពុងតែប្រឈមមុខខ្លាំងបំផុតនៅក្នុងសង្គ្រាមរុស្ស៊ីឈ្លានពាននេះគឺរដ្ឋាភិបាលហ្សេលេនស្គីក៏បានអំពាវនាវសុំចំនួនជំនួយជាបន្តសុំចំនួនជំនួយជាបន្តគឺកងទ័ពបរទេសទាំងឡាយណាដែលមានចំណេញបាញ់សិទ្ធឲ្យមកជួយរដ្ឋាភិបាលរបស់លោកដើម្បីជួយបាញ់កំទេចទៅលើឆ្មាំរបស់រុស្ស៊ីនឹងក្រុមអត្តឃាត របស់មហាអំណាចនេះដែលជ្រីតចូលរដ្ឋធានីពាវអញ្ចឹងហើយដូចជាប្រវត្តិបានធ្លាប់ឃើញហើយគឺមានអ្នកស្មាក់ចិត្តខាងផ្នែកបាញ់ស៊ីតកម្ពូលកម្ពូលនៅលើโลกបាននាំគ្នាស្រំទទួលជួយប្រទេសអ៊ុយក្រែននោះគឺដើម្បីជួយការពារលោកសេលីមស្គីដែលក្រុមអត្តឃាតឬកងភ្នាក់ងារសងាត់របស់លោកហ្វ្លានដូមីពូទីនបានបញ្ជូនមកដើម្បីសម្លាប់នេះហើយគឺជាសង្គ្រាមងងឹត តែអ្នកផ្សេងមិនអាចដឹងអំពីផែនការសម្ងាត់សម្ងាត់ទាំងអស់នេះទេអញ្ចឹងហើយឲ្យតែឃើញមានមនុស្សចម្លែកចម្លែកចូលមកគឺត្រូវបានកងសិបនិងកងទ័ពរក្សាលោក Zelensky បាញ់កំទេចចោលទាំងអស់ហើយទីបំផុតរដ្ឋាភិបាលយុទ្ធសាស្ត្រនេះបានដាក់បំរាមគូចរនេះគឺជាផែនការលោក Zelensky ដើម្បីទប់ទល់ទៅនឹងកែហៅក្រុមអត្តឃាតសម្ងាត់ឬក៏ភ្លឹងងឹតរបស់ពូទីន ហើយហាមដាច់ខាតមិនអោយប្រជាជនចាក់ចេញពីទីលំនៅឋាននោះទេមិនអោយដើរតាមផ្លូវថ្នល់ហើយជនទាំងឡាយណាដែលដើរតាមផ្លូវថ្នល់នៅពេលដាក់បំរាមគូចរនោះគឺជននោះហើយដែលជិះត្រូវកងទ័ពអ៊ុយក្រែនតាមបាញ់សម្លាប់ចោលហើយទីបំផុតគេបានសម្លាប់ក្រុមអត្តឃាតរបស់រុស្ស៊ីជាច្រើនអ្នកនៅក្នុងអំណងពេលនោះករណីដើលពេលនេះផែនការរបស់លោកពូទីនគឺត្រូវបរាជ័យហើយសង្គ្រាមដែលរុស្ស៊ីឈ្លានពានទឹកដីអ៊ុយក្រែនតាមផែនការបរោះខ្លាំងរូបនេះគឺដែលមានផែនការ100ថ្ងៃនោះ ត្រូវបានរដ្ឋធានីគៀវឥឡូវនេះគឺមិនមែនតែ10ថ្ងៃទេរហូតចិត្ត10ខែគឺចិត្តមួយឆ្នាំទៅហើយដែលការបង្ហូរឈាមនេះគឺมันអាចទទួលបានជោគជ័យនោះទេនេះគឺជាការបរាជ័យរបស់លោក Vladimir Putin ហើយនៅភៀកខង្កើតភៀកខង្ក្បូងប្រទេសឯនោះវិញគឺការប្រយុទ្ធគ្នាបានរញទៅរញមកនៅក្នុងរាជវង្សកងទ័ពរុស្ស៊ីហើយត្រូវបានរៀបការមកថាត្រូវបានប្រើប្រាស់ប្រព័ន្ធកំភ្លើងធំប្រព័ន្ធមីស៊ីលបាញ់ឆ្ងាយ ចូលទៅក្នុងទីតាំងកងទ័ពអ៊ុយក្រែនក៏បន្តតែមួយថ្ងៃទៅមួយថ្ងៃត្រូវបានរាយការណ៍មកថាកងទ័ពអ៊ុយក្រែនបានទប់បាននៅទឹកដីរបស់ខ្លួនទាំងឡាយណាដែលទើបតែវាយយកបានពីកងទ័ពរុស្ស៊ីនោះគឺបានរុញច្រានកងទ័ពរុស្ស៊ីចេញពីទឹកដីនិងតំបន់មួយចំនួនដែលកងទ័ពមហាអំណាចមួយនេះបានវាយយកលើភ ieck ខាងកើតប្រទេសនោះតំបន់ភ ieck ខាងកើតនៃប្រទេសកំពុងតែធ្លាក់ទៅក្នុងសមរភូមិឆេះកាលគឺខេត្តហ៊ូលូហាននិងឌុញែកតំបន់ដុនបាស ដែលមានផ្ទៃដី26000គីឡូម៉ែត្រក្រឡានោះគឺបានប្រជាជនរស់នៅតំបន់ទីនេះគឺត្រូវបានគឺជាប្រជាជនរស់នៅរបស់ប្រទេសអ៊ុយក្រែនឬក៏ជនជាតិអ៊ុយក្រែនហ្នឹងគឺបានរស់នៅលាយជាមួយនឹងជនជាតិរុស្ស៊ីផងដែរដែលមានចំនួនប្រមាណជា2លានអ្នកប៉ុន្តែពួកគេទាំងនេះខ្លាចជាជនភៀសខ្លួនបានចាក់ចេញពីតំបន់នោះស្ទើរតែទាំងអស់ទៅហើយអញ្ចឹងទេបច្ចុប្បន្ននៅភ ieck កង្កើតទាំងមូលគឺត្រូវប្រទៀងបន្ទងយ៉ាងខ្លាំងគឺកងតោបរុស្ស៊ីប្រមាណជាជាង60%ប៉ុណ្ណោះ ដែលនៅក្នុងខែកក្កដាកន្លងមកនេះគឺកងទ័ពរុស្ស៊ីបានវាយយកបានតំបន់ដុនបាសនោះហើយឥឡូវនេះកងទ័ពអ៊ុយក្រែនបានរុលចូលទៅវិញដោយដណ្ដើមបានយកទឹកដីមួយចំនួនយកមកវិញបាទប្រតិបត្តិនេះគឺជាអឺសេចក្តីរៀបការដោយយើងទទួលបានព័ត៌មានពីសារព័ត៌មានក្នុងស្រុកហើយនឹងសារព័ត៌មាននៅក្នុងបណ្ដាប្រទេសមួយចំនួនបានលើកឡើងអំពីផែនការសម្ងាត់របស់ពូទីនត្រូវបានបរាជ័យ ហើយផែនការនេះគឺជាផែនការដែលកៅកុកដែលគ្រប់គ្នាមិនធ្លាប់នឹកឃើញថាលោកពូទីននឹងធ្វើបែបនេះនោះទេប៉ុន្តែឥឡូវនេះត្រូវបានហែកកកាយបែកធ្លាយនៅឯកសារសម្ងាត់នេះដោយក្រុមចារកម្មរបស់ប្រទេសអង់គ្លេសហើយជាការសហការដោយសហរដ្ឋអាមេរិកក៏ដូចជាក្រុមចារកម្មរបស់រុស្ស៊ីដែលទទួលនៅចំបានយុទ្ធធរចំបាននៅសន្តិភាពនៅក្នុងពិភពលោកក៏ត្រូវបាន គំលាយចាញ់ឲ្យទៅក្រុមចារកម្មរបស់អង់គ្លេសដើម្បីឲ្យផែនការរបស់លោកផ្រានដូមីពូទីននេះมันទទួលបាននៃការធ្វើបាបទៅដល់ប្រទេសតូចៗនោះតទៅទៀតនោះទេបាទសូមរីកាហើយនឹងសូមបញ្ចប់ព្រឹត្តិការណ៍នេះតែប៉ុនេះបាទសូមអរគុណ សមរភូមិនៅតំបន់ដុនបាសកំពង់អូបាន់ឡាយទៅជាຈํานวนដកដៅកកុកដោយការបាញ់ប្រហារនេះនៅចិត្តនិងមន្តីប៉េតមួយកន្លែងនៅប្រទេសអ៊ុយក្រែនការវាយប្រហាររវាងរុស្ស៊ីនិងអ៊ុយក្រែននៅតំបន់ដុនបាសនេះក៏បានធ្វើឲ្យមនុស្សរងរបួសនិងស្លាប់ជាច្រើនផងដែរកងទ័ពរុស្ស៊ីបាននឹងកំពុងធ្វើសកម្មយុទ្ធបាញ់ប្រហារជុំវិញតំបន់ដុនបាសខណៈដែលទីក្រុងដុនណេត ដែលថាត់នៅក្រោមការបាញ់ផ្លោងជាបន្តបន្តអរយ្យៈពេល2សប្តាហ៍នៅក្នុងមន្ទីរពេទ្យនៃបញ្ជាការតំបន់យោធាភៀកខាងលិចរបស់រុស្ស៊ីដែលជួជើញនៅជេក្រង Donet បកគលសុខាភិបាលជួមមុខបាននៅកំពង់បន្តជួយសង្គ្រោះជនរងគ្រោះ អ payment ្នកគ្រូពេទ្យម្នាក់បាននិយាយថាយើងផ្ដល់ចំណុចផ្នែកវិជ្ជសាស្ត្រគ្រប់ទីកន្លែងដល់អ្នក comp ុងរងគ្រោះយើងលៀបថ្នាំលើរបួសមានន័យថាយើងអនុវត្តវិធីនៃការសង្គ្រោះបឋមអ្នកគ្រូពេទ្យបន្តថាមិនថានៅក្នុងឡាននៅលើដីឬនៅលើវាស្មៅយើងធ្វើការពិនិត្យគ្រប់ទីកន្លែងដែលជើងរោគឃើញអ្នករបួសគ្រូពេទ្យរូបនេះបានបញ្ជាក់ថាដោយសារតែមន្តីពេទ្យឆ្លាតអាចផ្លាស់ទីទៅកន្លែងផ្សេងក្នុងរយៈពេលពីថ្ងៃដោយមានថ្នាំនិងឧបករណ៍គ្រប់គ្រាន់ទីប្រជុំជនដំបនដូនេតនិងដុនបាសដែលឋិតក្រោមការបាញ់ប្លង់ស្ទើរតែរៀងរាល់ថ្ងៃដំប Donbass ដែលធ្លាប់ជាផ្ទះរបស់ក្លឹបបាល់ទាត់ Shakhtar Donetsk និងជាកន្លែងប្រកួត Euro 2012ត្រូវបានបំផ្លាញដោយសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនថ្ lain នៅក្នុងសន្និសីទសាប៉ាដាមីនកាលពីប៉ុន្មានថ្ងៃមុននេះនៅឯសេតាវិមានអ្នកនាំពាក្យក្រមប្រឹក្សាសន្តិសុខជាតិសេតាវិមានលោកចនកប៊ីបាននិយាយថាអ៊ីរ៉ង់បានខ្លាយទៅជាអ្នកគ្រប់គ្រងផ្នែកយោធាដល់ធំបំផុតរបស់រុស្ស៊ីខណៈទំនាក់តំណែងរវាងប្រទេសទាំងពីរកាន់តែមានភាពល្អប្រសាឡើងឈ្មោះតររោគភាពជាដៃគូយោធាយ៉ាងពេញលេញស្របពេលនឹងការ លើក lang នេះក៏មានសំណួរត្រឡប់មកវិញថាអាមេរិកអង់ក្លេសបារាំងអាលម៉ង់អូស្ត្រាលីនិងបណ្ដាក្រមលោកខាងលិចជាច្រើនទៀតបានផ្ដល់គ្រឿងសព្វវិវត្តកម្មប្រតិយុទ្ធអ៊ុយក្រែននោះគឺជាអ្វីដែរ បតាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃអាទិត្យទី11ធ្នូ2022បានឲ្យដឹងថាលោក John Kirby បានគូបញ្ជាក់ថាអ៊ីរ៉ង់បានកลายជាអ្នកគ្រប់គ្រងផ្នែកយោធាដល់ធមបពុតអរាប់រុស្ស៊ីហើយរុស្ស៊ីក៏បាននឹងកំពុងប្រាយយន្តហោះដ្រូនអ៊ីរ៉ង់វាប្រហែលទៅលើហេដ្ឋារចនាសម្ព័ន្ធធមពុលដែលធ្វើឲ្យប្រជាជនអ៊ុយក្រែនរាប់លានអ្នកគ្មានអគិសនីប្រាប្រាស់គ្មានកម្ដៅគ្រប់គ្រាន់និងគ្មានសេវាសំខាន់សំខាន់ព្រមទាំងប្រឈមមុខទៅនឹងគ្រោះថ្នាក់ដល់អាយុជីវិតដោយសារតែជំនួយអ៊ីរ៉ង់លោក Kirby បន្តថារុស្ស៊ីក៏ កងបន្តស្វែងរកកិច្ចសហប្រតិបត្តិការជាមួយនឹងអ៊ីរ៉ង់លើគម្រោងអភិវឌ្ឍអាវុធនិងការបណ្ដុះបណ្ដាលយោធាជាថ្មីមកវិញរុស្ស៊ីអាចនឹងផ្ដល់ឲ្យអ៊ីរ៉ង់នៅបរិការយុទ្ធាធិការទំនើបទំនើបនៅក្នុងនោះរួមមានទាំងឧឋំពេកជានិងប្រព័ន្ធការពីដែនអាកាសថ្មីថ្មីនេះផងដែរស្រដរអាមេរិកនិងអ៊ុយក្រែនរួមទាំងសម្ព័ន្ធមិត្តលោកខាងលិចមួយចំនួនបានចាប់ប្រកាសថាអ៊ីរ៉ង់បានផ្គត់ផ្គង់យន្តហោះដ្រូនឲ្យរុស្ស៊ីប្រឆាំងនឹងការវិប្រហារលើទីក្រុងជាច្រើនរបស់អ៊ុយក្រែនចាប់តាំងពីថ្ងៃទី17តុលាមកអ៊ីរ៉ង់ធ្លាប់បានចរចាចូលទៅរាល់ការចាប់ប្រកាសតែក្រៅមកក៏បានទទួលស្គាល់ដែរ ខ <inaudible> ្លួនបច្ចុប្បន្នកត់កុងយន្តហដរូនឲ្យរੂយស៊ីប៉ាត់មែនតែក្រោយឡើងនៅមុនសង្គ្រាមអ៊ុយក្រែមទុះឡើងមកម្លេះមតិអន្តរជាតិមួយចំនួនបានយល់ឃើញថាកិច្ចសហការជាយុទ្ធសាស្ត្រទៅលើវិស័យយោធាជាមួយនឹងប្រទេសនឹងប្រទេសឬថាប្រទេសមួយតំណែងជាយុទ្ធសាស្ត្រជាមួយនឹងបណ្ដាប្រទេសជាមិត្តរបស់ខ្លួននៅក្នុងវិស័យយោធាវាគឺជារឿងធម្មតាទៅហើយព្រោះថាប្រទេសណាក៏មានកិច្ចសហការជាយុទ្ធសាស្ត្រលើវិស័យយោធានោះដែរដើម្បីការអភិវឌ្ឍនិងការពារប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាស្រដាញ់អเมริกาជប៉ុននិងសម្ តាមជាមួយគ្នានេះក៏មានការសួរត្រឡប់ទៅស្រុកអាមេរិកវិញថាអាមេរិកអង់គ្លេសបារាំងអាលម៉ង់អូស្ត្រាលីនិងបណ្ដាក្រមលោកខាងលេជាច្រើនទៀតបានផ្ដល់គ្រឿងសពពិវឌ្ឍន៍ទៅកាន់ប្រតិអ៊ុយក្រែនកាត់ជាតឹកប្រាក់រាប់រយពាន់លានដុល្លារអាមេរិកនោះគឺជាអ្វីដែរកងកម្លាំងប្រដាប់អអាវុធរបស់ប្រទេសអ៊ុយក្រែនបាននិយាយថាយន្តហោះគ្មានមនុស្សបើកចំនួន15គ្រឿងបានបាញ់ប្រហារទៅលើគូលដៅនីនីនៅក្នុងតំបន់ភៀកកាំងត្បូងអូដេសានិងម៉ៃកូឡេវហើយ10គ្រឿងផ្សេងទៀតត្រូវបានបាញ់ទម្លាក់ ការិយាល័យអក្សររដ្ឋអាជ្ញារបស់ប្រទេសអ៊ុយក្រែនបាននិយាយថារោងចក្រថាមពលចំនួន2នៅក្នុងតំបន់អូដេសាត្រូវបានវាប្រហារដោយជនហោះគ្មានមនុស្សបើកសាហ៊ីត136ប្រធានាធិបតីអ៊ុយក្រែនលោកវ្ល៉ូឌីមៀសាលែនស្គីបាននិយាយនៅក្នុងសន្រកថាតាមវីដេអូនៅពេលជប់ថាស្ថានភាពនៅក្នុងតំបន់អូដេសាគឺពិបាកខ្លាំងណាស់អក្សេនីសម្រាប់ប្រជាជនទីក្រុងនឹងត្រូវបានស្ដារឡើងវិញនៅក្នុងរយៈពេលប្រហែលថ្ងៃខាងមុខគណៈកម្មការស្ដារឡើងវិញពេញលេញនៃបណ្ដា នេះអាចចំណាយពេលពី2ទៅ3ខែឯណោះលោកស៊ីលិនស្គីបាននិយាយថាប្រទេសណូវេសបានផ្ញើប្រាក់ចំនួន100លានដុល្លារសាររដ្ឋអាមេរិកដើម្បីជួយស្ដារប្រព័ន្ធធមពលរបស់អ៊ុយក្រែនទីក្រុងគៀវនិយាយថារុស្ស៊ីបានបាញ់បង្ហោះយន្តហោះគ្មានមនុស្សបើកសាហិត136ផលិតដោយអ៊ីរ៉ង់រ៉បរុយគ្រឿងទៅកាន់គោលដៅនេះនេះនៅក្នុងប្រទេសអ៊ុយក្រែនដោយពលរដ្ឋអំពីកាវីព្រះហានេះថាជាអង្គក្រឹតកម្មសង្គ្រាមដោយសារតែអធិពលបំផ្លិចបំផ្លាញរបស់ពួកវាទៅលើអាយុជីវិតជនស៊ីវិល ពន្តែទីក្រុងមូស្គូនិយាយថាការវិប្រហាររបស់ខ្លួនគឺស្របច្បាប់ផ្នែកយុធាឱ្យបដិសេធថាខ្លួនមិនបានបដោតកុលដៅទៅលើជនស៊ីវិលនោះទេ ចំណែកក្រសួងការបរទេសរបស់ចក្រភពអង់គ្លេសបាននិយាយកាលពីថ្ងៃសៅរ៍ដែរថាខ្លួនជឿជាក់ថាការគំរាមព្រំផ្នែកយោធារបស់អ៊ីរ៉ង់សម្រាប់ប្រទេសរុស្ស៊ីទំនោរជានឹងការឡើងនៅក្នុងប៉ុន្មានខែខាងមុខនេះរួមទាំងការបញ្ជូនមីស៊ីលបាលីស្ទិកដែលអាចកើតមានផងដែរក៏ប៉ុន្តែអ៊ីរ៉ង់បានបដិសេធគូចម្រាបជូនថាចាប់តាំងពីខែតុលាមកទីក្រុងមូស្គូបានកំណត់គោលដៅទៅលើហេដ្ឋារចនាសម្ព័ន្ធថាមពលរបស់អ៊ុយក្រែនជាមួយនឹងរលកដធំនៃការវាយប្រហារដោយមីស៊ីលនឹងជន់ហោះគ្មានមនុស្សបើកដែល ហើយមានភៀបរអរអួលដល់បណ្ដាញថាមពលរបស់អ៊ុយក្រែនចំពេលរដូវរងារឈានចូលមកដល់